ចាជំនឿខ្ញុំគឺជាជំនឿរបស់អ្នកនេះថ្ងៃនេះខ្ញុំសូមជូនអំណរកំសាន្តបងអូនជំនឿកន្ទូចអូនអើយអូនអើយណែស្រឡាញ់បងចាបងអូនសងលីសងកន្ទូចអូនអើយអូនអើយណែស្រឡាញ់បងចាបងជាអីណែមេឃុំរូបស្រស់ហើយនៅកំឡោះខ្ញុំនៅទីនេះហើយនៅកំឡោះក៏តែមានអើយប្រលឹងអើយស្រឡាញ់បងចូលដល់ខ្ញុំកាត់អើយស្រឡាញ់បងចូលពុនតាមរងវាគុំមកវិញទៀតស្រុកកំឡោះស្ទឹងណាបើស្រឡាញ់បងបន្តមកទៀតខ្លួនល្អបងបងគុណដែរសោះអីសោះបើស្រឡាញ់បងស្រុកខ្លួនល្អបងបងគុណដែរប្រាក់ខែណែមកឲ្យទាំងស្រុកប្រៃកបាំងស្រឡាញ់បងចុះស្រុកដូនកែវទីណាស្រឡាញ់បងចុះក៏ទៅដល់ទីដូនកែវទីណាព្រមទៅបងឲ្យគេសំរុំកាព្រមទៅបងឲ្យគេសំរុំកាហេងហើយណាបានប្រៃមាជាមេឃុំនោះគឺទីកន្លែងដែលយើងអាចទទួលបានការណាំបងបងជាមេឃុំទៀតព្រមឆ្លាញ់បងទៅខ្លួនយកដាក់អីអូនទេមិនគុំបងគឺជាមិនគុំចិត្តជាមិនមែនមិនគុំដាច់ចៃទេអូនប្រកលាញ់បងទៅបងមានកំឡោះណាបើរកបានពីក្នុងបើដែលធម្មជាតិពិតពិតហើយមានដូចជាឆ្ងាញ់ពិសាគ្រប់សមនឹងចលអាកាសត្រជាឬជារសៀកណែកន្ទូចអូនអើយអូនអើយណែស្រឡាញ់បងចូលសោះអីសោះណែកន្ទូចអូនអើយអូនអើយណែស្រឡាញ់បងចូលមកជើងបងជាអីណែមេឃុំរូបស្រស់ហើយនៅកំឡោះចូលណែកន្ទូចអើយហើយនៅកំឡោះកំសាន្តណែកន្ទូចអើយអាទិរិទ្ធិតកាយស្រឡាញ់បងចូលប្រលឹងអើយស្រឡាញ់ចុះពុនតានោះមេខុំរងមិនទៀតណែបើស្រឡាញ់បងនួនល្អបងបងពុនដាជួយចាសអរគុណណែបើស្រឡាញ់បងតាមតាមនួនល្អបងបងពុនដាជួយប្រាក់ខែអីណែបងឲ្យទាំងអស់ស្រឡាញ់បងចុះមិនខំទេណាស្រឡាញ់បងចុះមិនខំរមទៅបងឲ្យគេសង់រោងការរមទៅបងឲ្យគេសង់រោងការហេងហើយណាបានប្រៃងារជាមេឃុំត្រប់លាញ់បងទេនឹងសូមជូនពរបងប្អូនឲ្យជួបតែសេចក្តីសុខគ្រប់ប្រការសូមអរគុណរីករាយចិត្តណាស់ណាស្រីព្រោះបានធ្លាប់ឲ្យចិត្តឲ្យ